បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនាវីដេអូនៅលើឆានែលកុបយ៉ាងយូធូបទាំងអស់គ្នាបាទវិលត្រឡប់មកជួបខ្ញុំបាទសាជាថ្មីជាមួយនឹងឃ្លីបវីដេអូថ្មីមួយទៀតផងដែរបាទហើយសម្រាប់ថ្ងៃនេះគឺខ្ញុំមានវិធីសាស្ត្រថ្មីមួយទៀតដែរដើម្បីយកមកជម្រាបជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដឹងបាទគឺពុកម៉ែបងប្អូនដែលមានបញ្ហាតាក់ទងទៅនឹងចៃរុំផ្លែឈើឬក៏ចៃរ
បាទអញ្ចឹងចំពោះវិធីសាស្ត្រនៅក្នុងការកម្ចាត់ចៃហ្នឹងគឺពុកម៉ែបងប្អូនអាចរកឧបករណ៍មួយចំនួនមកបាទគឺយកប្រេងឆាបាទចំនួន3ស្លាបព្រាបាយម្សៅសាប៊ូចំនួន3ស្លាបព្រាបាយលាយជាមួយនឹងទឹក10លីត្រហើយអាចបាញ់ទៅលើចៃនៅលើដើមឈើរបស់ពុកម៉ែបងប្អូនបានបាទហើយមួយវិញទៀតបើសិនជាវាអត់ងាប់បាទពុកម៉ែបងប្អូនអាចដាក់លាយជាមួយនឹងដាក់ក្របស្លែងបាទយើងបុកក្របស្លែងឲ្យម៉ត់បាទឲ្យម៉ត់មកប្រហែលជា3 4ក្របមកហើយយើងដាក់ចូលទៅក្នុងនឹងជាមួយគ្នាតែយើងច្រោះយកទៅទឹកទេបាទយើងចំពោះទឹកសាប៊ូហើយនឹងប្រេងឆាហ្នឹងយើងច្រោះយកទៅទឹកមកហើយអាក្របស្លែងហ្នឹងគឺយើងច្រោះយកទៅទឹកដូចគ្នាដើម្បីដាក់បាញ់យកក្នុងអាកំប៉ុងសម្រាប់បាញ់បានណាបាទហ្នឹងហើយអញ្ចឹងយើងអាចដាក់ក្របស្លែងបន្ថែមទៀតហើយបើសិនជាអត់បានទៀតបាទដាក់ក្របស្លែងហើយអត់បានទៀតពុកម៉ែបងប្អូនអាចដាក់ផេះបាទផេះចក្រានរបស់ពុកម៉ែបងប្អូនណាបាទគឺចំពោះផេះចក្រានគឺពុកម៉ែបងប្អូនអាចដាក់វាលាយជាមួយនឹងទឹកសុទ្ធរបស់យើងចំនួន1លីត្រហើយផេះចំនួន1គីឡូបាទអញ្ចឹងធ្វើម៉េចគួរឲ្យប៉ែប៉ែហើយបន្ទាប់មកពុកម៉ែបងប្អូនបើសិនជាវាយើងដាក់ទឹក1លីត្រហើយផេះ1គីឡូហើយវាអត់ប៉ែប៉ែពុកម៉ែបងប្អូនអាចថែមទឹកកន្លះលីត្រឬក៏1លីត្រទៀតឬក៏យើងនិយាយថាសរុបទៅចំនួន2លីត្រអីចឹងណាបាទហើយយើងច្រោះធ្វើម៉េចឲ្យច្បាច់ឲ្យច្រោះទឹកបានបាទហើយស្រក់យកទឹកផេះហ្នឹងយកមកលាយជាមួយនឹងទឹកថ្នាំរបស់យើងមកហើយយើងអាចបាញ់ទៅលើដំណាំផ្ទាល់តែម្ដងបាទហើយអានេះវារៀងលឿនជាងអាមុនបាទយើងបាញ់ទៅរយៈពេលប្រហែលជា1ម៉ោងឬក៏2ម៉ោងគឺពុកម៉ែបងប្អូនចាប់ផ្ដើមឃើញចៃហ្នឹងវាចាប់ផ្ដើមងាប់ឬក៏ចាប់ផ្ដើមរត់ចេញអីញ៉ៃញ៉ៃចឹងណាបាទនឹងហើយបាទហើយពុកម៉ែបងប្អូនអាចសាកល្បងបាននៅផ្ទះរបស់យើងហ្នឹងបាទហើយនឹងហើយសម្ពោះវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងបាទអរគុណមែនទែនចំពោះការតាមដានទស្សនាទាំងអស់គ្នាបាទហើយមករយៈហ្នឹងគឺខ្ញុំបាទរៀងរវល់ក្នុងការងារតិចរៀងយឺតយ៉ាវក្នុងការអាប់ឡូតវីដេអូបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននឹងអធិស្ឋានទាំងអស់គ្នាបាទហើយបើសិនជាមានកំហុសខុសឆ្គងដោយប្រការណាមួយមិនសមរម្យសូមពុកម៉ែបងប្អូនខន្តីភ័យទោសបាទហើយបើសិនជាពុកម៉ែបងប្អូនស្ដាប់អត់តាន់ពុកម៉ែបងប្អូនអាចសារថយក្រោយស្ដាប់សារថ្មីឬក៏ពុកម៉ែបងប្អូនអាចខមមិននៅខាងក្រោមទៅបាទខ្ញុំបាទនឹងព្យាយាមឆ្លើយតបរាល់សំណួររបស់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទជាចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រាបលាទាំងអស់គ្នាសន្យានឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទបាយបាយ